បងចង់ទៅភូមិត្បូងមកយំប្រហែលជាមិនបានមកផ្ទះវិញទេពីព្រោះបងទៅដើម្បីតាក់ទងមើលអង្កាំក្រាច់បានល្អល្អជាងមុនជាមួយលោកបងគំដែលឈ្មោះគេយកមកពីប្រទេសជ្វាថ្មីថ្មីអូននៅផ្ទះប្រយ័ត្នប្រយែងខ្លួនផងបងឆាប់ត្រឡប់មកវិញផងណាពួកអូនចិត្តគ្រប់ខែហើយអូនខ្លាចឆ្លងទៅលេម្នាក់ឯងអូនបារម្ភអូនភ័យណាស់បងមិនដែរទេមានកូនអត់នឹងជាមួយហើយអូនណាមិនមែននៅតែម្នាក់ឯងទេហើយម្យ៉ាងទៀតបងទៅតែមួយថ្ងៃមួយយប់តែប៉ុណ្ណោះទៅភ័យធ្វើអីមិនទៅយូរអីណាបងក៏បារម្ភពីអូននិងកូនដែរធ្វើម៉េចការរស់ស៊ីណាវាត្រូវតែអញ្ចឹងហើយអូនដើម្បីគ្រួសារពេលខ្លះយើងត្រូវតែកាត់ចិត្តបើមាននំឆ្ងាញ់ទិញផ្ញើកូននឹងម៉ែផងណាពងមិនអីទេចាំពុកទិញផ្ញើជាពិសេសគឺផ្ញើម្ដាយកូនឯងពុកទៅហើយណាបងទៅហើយអូនចាបងឈប់សិនពឹងពុកចាំតែងពុកផ្លេចបំពង់ទឹកហើយអូស្មានតែមានរឿងអីម្ល៉េះទេកូនពុកអរគុណហើយមិនបាច់ក៏បានដែរបាទពុកស្រេកណាពុកអាចផឹកទឹកស្ទឹងទឹកអូទឹកត្រពាំងបានណាកូនប៉ុន្តែអ្វីដែលសំខាន់កូនអត់ពុកមានរឿងមួយចង់ប្រាប់កូនរឿងអីទៅពឹងចាំពុកប្រាប
ឯចេញហាត់ប្រឡាក់ដីអស់លេងហើយក៏បុកចំពោះឈឺទៀតម៉ែម៉ែប៉ិតជាមិនអីមែនទេម៉ែមិនអីទេតែបើតាមចាស់បុរាណលោកតែងតែដំណើរថានេះជាប្រភ្នំមិនល្អទេណាកូនប្រភ្នំប្រណាំងជាស្អីទៅម៉ៃនៅសុកសុកដែលតែចំពប់ជើងធ្លាក់ចង្អេរពីដៃនេះគេហៅថាប្រភ្នំមិនល្អទេមិនល្អមិនល្អចាំមិនទៅម៉ៃប្រភ្នំបែបនេះនឹងមានសាច់ញាតិឬក៏មនុស្សជាទីស្រឡាញ់មានគ្រប់ភ័យហើយណាកូនចុះតើអ្នកណាទេដែលជាសាច់ញាតិរបស់យើងទៅម៉េចគឺលោកតាលោកយាយរបស់កូនម៉េចប្រព្រឹត្តអំពើខុសឆ្គងខ្លាំងណាស់ចំពោះលោកទាំងពីរនេះគឺមកពីម៉ែមិនព្រមស្ដាប់ហេតុផលរបស់លោកនិងអ្នកដែលនៅជុំវិញខ្លួនរបស់ម៉ែតែបដោះពេលនេះធ្វើឲ្យម៉ែមានវិបដិសារីយ៉ាងខ្លាំងកូនអិតស្ដាប់ម៉ែណាកូនថ្ងៃក្រោយពេលដែលកូនធំឡើងត្រូវចងចាំមុននឹងកូនសម្រាប់ចិត្តធ្វើអ្វីមួយកូនត្រូវគិតឲ្យបានវែងនិងស្ដាប់គេស្ដាប់ឯងស្ដាប់អ្នកមានគុណស្ដាប់មនុស្សដែលនៅជុំវិញខ្លួនរបស់យើងណាកូនចាហេតុអីក៏មិនណាំកូនទៅជួបលោកតាលោកយាយអញ្ចឹងម៉េចរឿងរបស់ម៉ែកូនដឹងទេគឺវែងជាងរឿងនិទានទៅទៀតណាកូនចាំមានពេលវេលាល្អចាំម៉ែនិយាយឲ្យកូនស្ដាប់ឲ្យកូនដឹងពីលោកតានិងលោកយាយតែពេលនេះម៉ែចង់ឲ្យកូនទៅហៅពូកេងកងកំព្រោះពេលនេះពូកូនមិននៅទីកំអីម៉ែតែម៉ែចង់ជួបមកគេអាណិតម៉ែផងព្រោះខានជួបប្រហែលថ្ងៃមកហើយតែពងពូកូនមិននៅទេកូនកុំខ្លាចអីពូកេងកងគេមានចិត្តល្អទេគេមិនធ្វើបាបកូនឡើយគេជាសត្វដែលរឆានមែនតែចិត្តរបស់គេល្អជាងពុករបស់កូនទៅទៀត
ញ្ញាប់ទៅណាកូនទៅទៅហៅពូដូចជាកូនតែហាក់ដូចសពម្ដងចឹងបញ្ញាប់ទៅណាតើកូនទេម៉ែតើតើកូនខ្លាំងមិនអីទេតើតើណាតើហៅម៉ែតើតើកូនអីមិនអីទេតើហៅម៉ែម៉ៅមែនពិតជាសាហាវមែនពួកព្រៀនព្រៃនេះជាសត្វផងមានខ្លាំពីកមេឃមិនខ្លាចអ្វីសោះប៉ុណ្្នឹងទៅហើយអាពុះដេតឆាន
ចុះតម្រាំជាមនុស្សទៀតនោះតើសាហាវប៉ុណ្ណាទៅឯងសប្បាយនៅលើកំណត់ទុកសោករបស់យើងតែមិនអីទេតែជាតិនេះឯងគង់តែដឹងខ្លួនអាព្រិនារីអាចចោលលួចប្រពន្ធគេវាឆ្ងាញ់ណាស់មែនទេឯងជាសត្រូវសួរពួយគ្រួសាររបស់យើងថ្ងៃនេះយើងនឹងសម្លាប់ឯងយើងនឹងសម្លាប់ឲ្យអស់សម្លាប់ឲ្យអស់ពូជអាសត្វអាសេរពឹសដេរឆានឲ្យបានច្រើនចានទៅដើម្បីសុខភាពរបស់អូននិងកូនក្នុងផ្ទៃណែបងខំស្លោឲ្យឆ្ងាញ់ជាទីបំផុតហើយសំនាងរបស់អូនហើយដែលបានប្តីល្អបែបនេះអូនធ្វើបុណ្យល្អណាស់បងទៅបាត់មួយថ្ងៃមកវិញមានត្រីសាច់បន្លែច្រើនពោពី
បងជាប្តីល្អជាឪពុកដល់ពួកគេឥឡូវមកខំស្លាយអូនទៅទូទានទៀតមកពីបងចង់ឲ្យអូនបានឆៃឆ្ងាញ់យកអីទូនាទីរបស់ប្តីត្រូវតែអញ្ចឹងហើយបងដឹងច្បាស់ថាពេលដែលបងមិននៅអូនមិនដែលបានឆៃអីឆ្ងាញ់នោះទេពេលនេះអូនមានផ្ទៃពោះទៀតរឹតតែពិបាកអញ្ចឹងហើយទើបបានបងចេះតលៃលោកខំរកសាច់នេះរកសាច់នោះយកមកស្លោឲ្យអូនឆៃដើម្បីឲ្យអូនមានកម្លាំងអរគុណហើយលោកប្តីដែលបានគិតគូរពីអូននោះបានមកហូបឆ្ងាញ់ប៉ុណ្ណេះអូនមានកម្លាំងពី3ថ្ងៃឯណោះមែនទេបងណែឆ្ងាញ់ណាស់កូនអត់ឆៃតៃឆ្ងាញ់សឹងអីមិនអីទេម៉ែកូនដួសខ្លួនឯងបានតែពិសាទៅម៉ែម៉ែកំពុងតែទទួលទានហាញ់តាឆ្ងាញ់ណាស់ណែម៉ែថែមបាយពីបេដងហាញ់ណាពិសាទៅម៉ែពិសាឲ្យច្រើនច្រើនទៅឲ្យមានកម្លាំងអូនមានដឹងថាសំឡនេះបងស្លោសាច់អីទេគឺអត់ដឹងទេអត់ដឹងពិតមែនបងបើមិនសាច់គោគឺសាច់ជ្រូកឬក៏ជាសាច់សត្វក្នុងព្រៃប្រះក្តាន់រមៀសរមាំងអីហ្នឹងខុសទាំងអស់មិនមែនទេសាច់អីទៅបងនីនីឆេសាច់ប្រៃឯងនីនីឆេសាច់ប្រៃឯងត្រូវបាត់ចំបាយអាណាប្រៃទេនីនីឆេសាច់ប្រៃឯងនីនីឆេសាច់ប្រៃឯងបងតើសាច់នេះជាសាច់អ្វីទៅបងគឺសាច់ពោះកេងកងនោះអីបងមិនជឿទេមើលទៅនោះនោះក្បាលរបស់វាមិនក៏អូនលែងឆេងអញ្ចឹងអូនឆៃទៀតលេងបានហើយរួចចុះមិនក៏យំអញ្ចឹងនាងនេះឆៃម៉ៃក្ដាំងសំឡងក្ដាំងរលឹកកូនចៃរលេងរលងទឹកភ្នែកនឹករលឹកណ៎ណាហ៎នឹងនេះនឹករលឹកណ៎ណាហ៎នឹងនេះនឹកលោកពុកអ្នកម៉ែណាបងនឹកឆាក់ឆៃអូឆៃអូឆៃសាច់ពោះកេងកងនេះទៅឆៃឆៃនេះមិនគុំមកព្រមឆៃទៅបងឆៃជៀបទៅបងបានហើយឆៃទៅចាប់ទៅឆេងទៅបងបងចាប់ទៅបងចាប់ទៅបងមិនទេទៅអីក៏បងក៏បានពាក្យសន្យាជាមួយនឹងកូនបងសន្យាឲ្យថាបងមិនធ្វើបាបម៉ែទេឆេងអូនេះវិញហេតុអីក៏បងធ្វើបែបនេះHey, get down! Oh, my God!
ំជាងមៀលញៀនមិនដែលនៀលចំជាតំរាវិញបដិញសារីចេះស្ដី